បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ admin នឹងធ្វើវីដេអូមួយទាក់ទងជាមួយនឹងការប្រើប្រាស់ software DIALux evo អញ្ចឹង DIALux វាគឺជា software មួយដែលមានសារៈសំខាន់មែនទែនសម្រាប់យើងប្រើប្រាស់នៅក្នុងវិស័យអគ្គិសនីជាពិសេសសម្រាប់អ្នក designer ពីមុនគឺយើងតែងតែប្រើប្រាស់រូបមន្តដើម្បីយើងទៅគណនាចំនួនអំពូលសម្រាប់ការ design ប៉ុន្តែបច្ចុប្បន្ននេះគឺយើងមាន software ហើយដែលវាជួយសម្រួលយើងឲ្យការងារយើងបានលឿនជាងមុនដោយយើងមិនចាំបាច់ទៅគណនាចំនួនអំពូលដោយទៅប្រើប្រាស់រូបមន្តទៀតទេអញ្ចឹងបន្ទាប់ពីយើង run simulation រួចមកវានឹងបង្ហាញលទ្ធផលនៅចំនួនអំពូលនិងចំនួន lumen ទៅតាមប្រភេទបន្ទប់នីមួយៗដែលយើងចង់បានក្រៅពីហ្នឹងវានឹងបង្ហាញយើងឲ្យដឹងថាទីតាំងដែលយើងដាក់អំពូលនៅពេលដែលវាជះពន្លឺមកតើវាភ្លឺសព្វបន្ទប់ដែរឬទេអញ្ចឹងតោះយើងទៅចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងដំបូងគឺយើងទៅបើកកម្មវិធីសិនមកកម្មវិធី DIALux ហ្នឹង OK បន្ទាប់ពីបើកកម្មវិធីហើយវាចេញផ្ទាំងបែបហ្នឹងហើយបន្តមកទៀតគឺយើងទៅជ្រើសរើសពាក្យថា import ប្លង់បាទហើយបន្តមកទៀតគឺយើងទៅជ្រើសរើស folder ដែលយើងត្រូវ design បាទអញ្ចឹងដល់ពេលដែលយើង upload ហើយវានឹងចេញរូបរាងបែបនេះតោះមកយើងពាក្យ next ហើយបន្ទាប់មកគឺយើងជ្រើសពីខ្នាតមីលីម៉ែត្របន្ទាប់មកយើងចុច finish បាទអញ្ចឹងប្លង់ដែលយើងបាន upload ចូលទៅក្នុង DIALux គឺយើងបាន upload រួចរាល់ហើយហើយជំហានបន្ទាប់ទៀតគឺយើងទៅចូលពាក្យ size ដើម្បីយើងគូស building បាទអញ្ចឹងយើងចូលពាក្យ size មកហើយបន្ទាប់មកយើងចូលពាក្យថា draw new building OK ហើយតមកគឺយើងត្រូវគូសជុំវិញអាគារណាគូសសាច់ក្រៅជុំវិញអាគារទាំងមូលមកបាទអញ្ចឹងមកដល់ចំណុចនេះគឺយើង right click ហើយ select ពាក្យថា close polygon បាទអញ្ចឹងយើងបានគូសរួចរាល់ហើយអញ្ចឹងយើងសាកទៅមើល view នៅ 3D បាទអញ្ចឹង 3D វានឹងចេញរូបរាងបែបនេះអឺត្រង់ចំណុចនេះខ្ញុំបញ្ជាក់បន្តិចអាកន្លែងនេះគឺខ្ញុំដាក់ខ្នាតវាសិនខ្ញុំដាក់កម្ពស់អាគារហ្នឹងយើងដាក់ថា4ម៉ែត្រសិនណាបាទ OK បាទការងារបន្ទាប់ទៀតដើម្បីយើងធ្វើការងារបន្ទាប់ទៀតគឺយើងចូលទៅ 2D វិញណា OK អញ្ចឹងយើងចូលទៅ 2D ដើម្បីយើងធ្វើការងារបន្ទាប់ទៀតបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តែត្រឹមនេះសិនហើយយើងនឹងបន្តមេរៀនយើងនៅវីដេអូបន្ទាប់ទៀត។